បុណ្យផ្កាប្រាក់មហាសាមគ្គី ដើម្បីដង្ហែយកទៅកសាងវត្តខ្មែរទាំង10នៅដែនដីពុទ្ធភូមិជាភូមិដ៏ប្រសើរដែលមនុស្សនិងទេវតាតែងគោរពបូជាទាំងយប់ទាំងថ្ងៃជាទីរីករាយនៃពុទ្ធបរិស័ទជាទីដែលកែប្រែជោគវាសនានៃមនុស្សនិងទេវតាក្នុងភពទាំង3 बुद्धं शरणं गच्छामि ខ្ញុំព្រះករុណាអាត្មាភាពយើងខ្ញុំទាំងអស់គ្នា ជាព្រះសង្ឃលោកអាចារ្យគណៈកម្មការព្រមទាំងពុទ្ធបរិស័ទនៅវត្តសង្ឃារាម ទីក្រុងម៉ូដេស្កូស្តុកតុនរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិក USA បានមូលមតិគ្នាជាឯកច្ឆន្ទប្រារព្ធធ្វើបុណ្យផ្កាប្រាក់មហាសាមគ្គីដើម្បីប្រមូលបច្ច័យយកទៅកសាងវត្តខ្មែរទាំង10នៅដែនដីពុទ្ធភូមិប្រទេសឥណ្ឌានេប៉ាល់និងឧបត្ថម្ភចង្ហាន់ព្រះសង្ឃជាដើមដែលកំពុងគង់ស្នាក់អាស្រ័យនៅទីនោះហើយមានការខ្វះខាតយ៉ាងខ្លាំងវត្តខ្មែរទាំងនោះគឺទី1វត្តខ្មែរលំពិនីស្ថានទីព្រះពុទ្ធអង្គទ្រង់ប្រសូតទី2វត្តខ្មែរពុទ្ធគយាស្ថានទីព្រះពុទ្ធអង្គទ្រង់បានត្រាស់ដឹងទី3វត្តខ្មែរសារណាថក្រុងពារាណសីស្ថានទីព្រះពុទ្ធអង្គទ្រង់សម្ដែងធម្មចក្រកបវត្តនសូត្រទី4វត្តខ្មែរឧរុវេលសេនានិគមស្ថានទីព្រះពុទ្ធអង្គទ្រង់សម្ដែងបដិហា3500បដិហានិងអត្តតបរិយាយសូត្រ सङ्घं ទី5វត្តខ្មែរសុវណ្ណភូមិក្រុងរាជក្រឹសស្ថានទីព្រះពុទ្ធអង្គទ្រង់សម្ដែងនៅឱវាទបាដេម៉ោកទី6វត្តខ្មែរវេសាលីស្ថានទីព្រះពុទ្ធអង្គទ្រង់សម្ដែងព្រះរតនសូត្រទី7វត្តខ្មែរជាសុខុមអ៊ុនពូនក្រុងសាវត្ថីស្ថានទីព្រះពុទ្ធអង្គទ្រង់គង់នៅអស់រយៈពេល25ព្រះវស្សាទី8វត្តខ្មែរតាវតឹងក្រុងសង្កសៈស្ថានទីដែលព្រះពុទ្ធអង្គទ្រង់ចុះចាកពីស្ថានតាវតឹង बुद्धं ទី9វត្តខ្មែរព្រះពុទ្ធគោតមក្រុងណយដារដ្ឋញូដេលីស្ថានទីដែលព្រះពុទ្ធអង្គទ្រង់សម្ដែងសតិប្បដ្ឋានសូត្រនិងសុនខត្តសូត្រ शरणं ទី10វត្តខ្មែរកុសិនារាស្ថានទីព្រះពុទ្ធអង្គទ្រង់យាងចូលបរិនិព្វាន सङ्घं शरणं ពុទ្ធស្ថានទាំងឡាយសុទ្ធសឹងជាពុទ្ធស្ថានដ៏ស័ក្តិសិទ្ធិបច្ចុប្បន្នកំពុងធ្វើការកសាងយ៉ាងសកម្មត្រូវការជំនួយពីពុទ្ធបរិស័ទគ្រប់ស្រទាប់វណ្ណៈទាំងអស់ព្រោះយើងទាំងអស់គ្នាសុទ្ធតែចង់ជួបព្រះដូច្នេះសូមចូលរួមបូជាទឹកដីនេះដើម្បីបានជាកុសលសម្រាប់ដំណើរទៅកាន់ត្រៃភពអាស្រ័យដូចបានពិតប្រកេនចម្រើនពរជំរាបជូនខាងលើសូមនិមន្តនិងគោរពអញ្ជើញព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងពុទ្ធបរិស័ទមហាពុទ្ធបរិស័ទទាំងអស់មេត្តាចូលរួមចាប់មគ្គផលយកផល្លានិសង្សតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនកម្មវិធីបុណ្យថ្ងៃអាទិត្យ13រោចខែបឋមសាទឆ្នាំមមីអត្ថស័កពុទ្ធសករាជ2570ត្រូវនឹងថ្ងៃទី12ខែកក្កដាគ្រិស្តសករាជ2026វេលាម៉ោង2:30នាទីរសៀលជួបជុំពុទ្ធបរិស័ទជិតឆ្ងាយប្រារព្ធបទនមស្ការព្រះរតនត្រ័យសមាទានសិលនិងចម្រើនព្រះបរិត្តជាជ័យមង្គលនិងសម្ដែងព្រះធម៌ទេសនាដោយព្រះទេវសត្ថាបណ្ឌិតពឿញមេត្តាបន្ទាប់មកវេអង្គការប្រាក់ប្រគេនព្រះសង្ឃដែលបាំងសុកលជាកិច្ចបង្ហើយនៃកម្មវិធីបុណ្យអ្នកផ្ដើមបុណ្យព្រះទេវសត្ថាបណ្ឌិតពឿញមេត្តាព្រះចាស់អធិការវត្តខ្មែរទាំង10នៅប្រទេសឥណ្ឌានិងនេប៉ាល់ព្រមទាំងព្រះសង្ឃនិងពុទ្ធបរិស័ទមហាបរិស័ទទីក្រុងមូស្គូស្តុកតុនរដ្ឋកាលីហ្វ័រញ៉ាទាំងអស់សូមបញ្ជាក់កម្មវិធីបុណ្យនេះប្រារព្ធធ្វើតែមួយថ្ងៃតែប៉ុណ្ណោះ កន្លែងប្រារព្ធកម្មវិធីបុណ្យនៅវត្តសង្ឃារាម ទីក្រុងម៉ូដេស្កូស្តុកតុនរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិក USA Address 701 Sonora Ave, Modesto, CA 95351 209 4 9 2 0 8 0 1ទូរស័ព្ទលេខ267 209 78 25 267 609 08 37សូមអរព្រះគុណនិងសូមអរគុណ។